សូមគោរពបាទប្រិមត្តបាទពុកម៉ែបងប្អូនប្រជាជនរួមជាតិទាំងមូលខ្ញុំបាទអាចារ្យស្បូនសូមបាទជំរាបសួរប្រិមត្តរបស់យើងផងដែរបាទយើងឃើញរឿងបាទហួសហេតុនិងអមនុស្សធម៌ចំពោះប្រទេសសៀមមួយនេះតែបាទបង្កភាពបាទវឹកវរនិងបង្កភាពអមនុស្សធម៌រំលោភបាទសិទ្ធិមនុស្សយ៉ាងធ្ងន់ធ្ងរមកលើកម្ពុជាយើងមើលក្រោយពេលបាទអសានវត្តរបស់ក្រុមទាហានសៀមនេះបាទឲ្យកម្ពុជាបាទដកសភាវុធនិងដកកងទ័ពចេញពីតំបន់ដែលមានចំនួននិងដោះមីនផ្សេងៗនោះបាទអសានវត្តក៏មកដល់ក្រុមទាហានសៀមនេះបាទធ្វើអ្វីមកកម្ពុជាមិនកើតយប់នេះផងដែរប្រិមិត្តនៅប្រហែលជាម៉ោង1រំលោភអត្រាឈានចូលថ្ងៃទី11ខែតុលាឆ្នាំ2025ក៏បានយកបាទធុងបាសប្រភេទខ្នាតយក្សធំបាទយកមកដាក់និងចាក់បាទឆ្កែលូសម្លេងខ្មៅបាទបង្កការរំខានដល់អ្នកភូមិបាទប្រៃច័ន្ទដែលកំពុងតែសម្រាមលក់បាទធ្វើឲ្យប៉ះពាល់ដល់ការសម្រាមរបស់ប្រជាពលរដ្ឋដែលរស់នៅទីនោះអ្វីដែលសំខាន់ទៅទៀតនោះបាទចរិតដែលថោកទៀតគ្មានថ្ងៃខ្លាចធ្នូនោះបាទប្រទេសសៀមនេះបាទតែបង្កភាពបាទចរាចរណ៍និងអុកឡុករំលោភសិទ្ធិមនុស្សយ៉ាងធ្ងន់ធ្ងរយកមិននេះផងដែរបាទខ្ញុំសែនអាម៉ាស់មែនទេក្នុងនាមជាប្រទេសមួយដែលមានលទ្ធិប្រជាធិបតេយ្យដែរនោះបាទមាននាយករដ្ឋមន្ត្រីទើបតែបាទចូលកាន់តំណែងឈ្មោះថាលោកអាទីបាទចាំរយៈសំលោកកិច្ចពិចារណាទំព័រដែលថោកទៀតមួយនេះបាទក្រៅពីការរំខានយកចំបាក់ចាក់សម្លេងបាទយើងឃើញបាទតែក្មេងទាំងចាស់មិនអាចសម្រាមបានដោយសារតែភាពអមនុស្សធម៌និងរំលោភសិទ្ធិមនុស្សយ៉ាងធ្ងន់ធ្ងរមកដែរប្រិមត្តនេះគឺជាបាទរូបភាពមួយដែលប្រជាជនកម្ពុជាទាំងមូលដែលមិនអាចយកបានហើយសុំបាទចាក់សម្លេងបាទយើងឃើញបាទទាំងក្មេងទាំងចាស់មិនអាចសម្រាមបានដោយសារតែភាពអមនុស្សធម៌និងរំលោភសិទ្ធិមនុស្សយ៉ាងធ្ងន់ធ្ងរមកដែរប្រិមត្តនេះគឺជាបាទរូបភាពមួយដែលប្រជាជនកម្ពុជាទាំងមូលដែលមិនអាចយកបានហើយសុំខកទោសដាច់អហង្ការចំពោះទង្វើដែលសែនព្រៃផ្សៃនិងថោកទាបរំលោភបាទសិទ្ធិរស់រានមានជីវិតរបស់ប្រជាជនកម្ពុជាបាទក្រោមការដឹកនាំរបស់រាជរដ្ឋាភិបាលកម្ពុជាលោកព្យាយាមអត់ធ្មត់និងរកកិច្ចព្រមព្រៀងបោះឆ្បាញ់ក៏រកកិច្ចព្រមព្រៀងហើយក៏រកទៀតតែប្រទេសសៀមនេះមិនរកទេបាទថែមទាំងបាទរំលោភសិទ្ធិរស់រានមានជីវិតរបស់ប្រជាជនកម្ពុជាទាំងស្រុងតែបង្កបាទភាពអុកឡុករំលោភបំពានទាំងច្បាប់អន្តរជាតិរំលោភបំពានទាំងសិទ្ធិរស់រានមានជីវិតរបស់បងប្អូនប្រជាជនកម្ពុជាទាំងមូលបាទខ្ញុំបាទក្នុងនាមជាប្រជាជនកម្ពុជាខ្ញុំស្នើសុំទៅបាទអន្តរជាតិមេត្តាពិនិត្យឲ្យបានមកចប់និងបាទមើលឡើងពីច្បាប់ច្បាស់និងសុំដាក់ទណ្ឌកម្មចំពោះប្រទេសថៃនេះបាទឲ្យបានជាធរមានបាទពីព្រោះការរំលោភបំពានរំលោភទាំងសិទ្ធិរស់រានមានជីវិតរំលោភទាំងច្បាប់អន្តរជាតិក៏ប៉ុណ្ណឹងហើយសូមអន្តរជាតិមេត្តាពិនិត្យឲ្យបានមកចប់និងបាទធ្វើការឆ្លើយតបចំពោះប្រទេសនេះឲ្យបានឆាប់ៗតាមនេះបាទ
khi mà ở trên sport ở bên này tế mình là phần năng tại khu chân cho mạnh đi và tổng vơ là sai phải sai học tiêm và tổng vơ đây mình ai cho bạn mà luôn sự khó rồi lô bằng viên một lơ sân ở bóng chơi trong Campuchia tầm mũ mình cho một tận đây Campuchia và thua sai tại ở phần trận và nên chỉ bỏ mình cho bánh mặt mà và trên sport xong màคน